ួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជូនខ្ញុំគឺសើដលីថ្ងៃនេះមកលេងវា Blox Fruit ជាលើកទី2ហើយថ្ងៃនេះមក farm level ត្រឹមតែ50 level បានហើយព្រោះការ farm នឹងយូរមែនទែនឥឡូវនេះកំសាំតប៉ាយូរឥឡូវយើងទៅទិញទូកមួយ ដើម្បីជិះទៅ farm level នៅកោះផ្សេងទៀតហើយយើងចុចលើ log ភូគឺវាឲ្យចេញដំណើរទៅកោះផ្សេងមួយទៀតហើយឥឡូវយើងកំសាំតប៉ាយូរយើងជិះទៅបរោយទៅគ្នាយើងជិះហើយបើអ្នកទាំងអស់គ្នាមើលដល់5នេះហើយសូមកុំភ្លេចចុច like និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីតន់ចិត្តឥឡូវនេះយើងកំសាន្តតប៉ាយូរឥឡូវយើងមកធ្វើខ្វះគេបរោយទៅគ្នាយើងហើយហើយអាពូនឹងពិតជាលេងកំបិតគ្នាយើងហើយយើងលេងដៃព្រោះយើងមិនដឹងថាទិញដាវនៅកន្លែងណាទេហើយដៃពីខេតរបស់ខ្ញុំគឺមិនអាចវាយអាពូនឹងងាប់ទេហើយអាហាសនាមពួក NPC នឹងមានឈ្មោះថាគឺកាប់មិនដកដៃគ្នាយើងអាចមើលទៅកាប់វាដេញកាប់ពួកខ្ញុំចុយមកហើយអានតែខ្ញុំនៅម្នាក់ឯងហើយកុំសាំតប៉ាយូមកមើលខ្ញុំទស្សនាអេច្រឡំគឺមកមើលការ farm level ទាំងអស់គ្នាហើយលើកនេះគឺខ្ញុំងាប់ជាលើកដំបូងងាប់លើកដំបូងហើយយើងក៏យើងអស់ចិត្តយើងក៏ទៅ fight ទៀតដើម្បីយក level ដើម្បីបែនលុយទៅចាប់ fruit ទៀតហើយគ្នាយើងហើយញៀនចាប់ fruit ហើយឥឡូវយើងវាយអាពូនោះវាវាយផ្ដុំគ្នាមែនតើដោយសារយើងចង់បានវាយមួយងាប់ទាំងអស់ទៅយើងហានបានឡើងអាកន្លែងគេពេញខុសឥឡូវយើងងាប់មួយសាទៀតហើយតែខ្ញុំសំខាន់យូរឥឡូវខ្ញុំមើលការខ្ញុំកាត់ចោលទៅមកមើលការ farm level ទាំងអស់គ្នាឥឡូវនេះតមកមើលការ farm level បដ ாய் ទៅកុំឲ្យអ្នកទាំងអស់គ្នាធុញហើយការ farm level របស់ខ្ញុំជាយូរមកឥឡូវគេឲ្យយើង complete quest គេរួចហើយហើយគេក៏ឲ្យយើងទៅវាយ NPC មួយទៀតតែ6 NPC ទេព្រោះវានៅឆ្ងាយពេកឥឡូវនេះកុំសាំតប៉ាយូរមកមើលខ្ញុំ farm ទាំងអស់គ្នាឥឡូវនេះគេយើងបាន complete quest គេរួចមកហើយហើយក៏គេឲ្យយើងទៅកោះថ្មីមួយដែរឥឡូវគឺយើងកុំសាន្តប៉ាយូរឥឡូវយើងទៅទិញទូកទាំងអស់គ្នាហើយទូកនោះគឺយើងមិនអាចប្រើប្រាស់បានទេព្រោះឡើងលើសាច់បាត់ទៅហើយអើយទៅចុចចំមកកន្លែងហ្នឹងណាឆ្ងល់តោះយើងទៅទិញទូកឥឡូវយើងខ្លាចជាមហាសេដ្ឋីយើងត្រូវទិញទូកតែ300បានហើយកុំឲ្យខ្លាចជាមហាសេដ្ឋីក្រីក្រឥឡូវអូយលងទឹកអើយលងទឹកអើយអាវតានេះចេះហែទឹកអើយជួយក្រោមទឹកអើយជួយជួយអើយយ៉ាអើយអាវតានេះចេះហែទឹកមែនណាតយើងជិះដំណើរទៅកោះថ្មីឥឡូវនេះយើងបានមកដល់កោះថ្មីហើយគឺកោះហ្នឹងមានឈ្មោះថាកោះទឹកកអេច្រឡំគឺកោះព្រិលបើអ្នកទាំងអស់គ្នាមិនឃើញទេគឺនេះគឺជាកោះព្រិលឥឡូវយើងកុំសាំតប៉ាយូរឥឡូវយើងមក farm level យើងក៏ទៅយកខ្វែគេសិនដើម្បីទៅ farm level ដើម្បីយកកាក់យកលុយហ្នឹងយកលុយមក farm កន្លែងនេះច្រឡំវែងក៏ពិតដាំដែរឥឡូវកុំសិនតប៉ាយូមកមើលខ្ញុំ farm ទាំងអស់គ្នាហើយកន្លែងនេះចុចឥឡូវតោះយើងមកមើលការ farm ទាំងអស់គ្នាឥឡូវនេះយើងបាន complete quest ថ្មីគេរួចមកហើយ ហើយក៏យើងមិនទៅធ្វើទៀតដែរព្រោះគ្រប់50 level ហើយហើយក៏ខ្ញុំពេលនេះ have fruit មែនទែនខ្ញុំចង់ទៅចាប់ fruit ប៉ុន្តែទូកនេះគឺធ្វើខ្ញុំខកចិត្តមែនទែនគឺជាប់លើទឹកគឺជាប់លើតកគ្នាយើងឥឡូវនេះយើងកំពុងតែរៀបចំផែនការដើម្បីទៅទិញទូកឥឡូវនេះអាហ្គេមហ្នឹងគឺវាកលិចមែនទែនដើរទៅមុខចេញទៅក្រោយវិញឥឡូវយើងទិញទូក300ទៀតមកក៏យើងកុំទិញទូកអាថ្លៃថ្លៃពេកព្រោះអីវាយើងអត់សូវមានលុយអញ្ចឹង level ទូទៀតឥឡូវយើងហោះឡើងលើទូកមកអើយជួយជួយជួយជាប់លើទូកអើយជាប់លើបាតទូកទៀតហើយគ្នាយើងអើយអវតារនេះចង់ជាមួយទឹកទឹកឯលើកទី2គ្នាយើងលើកទី2អវតារនេះចង់លងទឹកតកុំយើងសុំកុំសុំតប៉ៅយូរឥឡូវយើងមកកាត់ចូលព្រៃ jungle ប្រហើយទៅគ្នាយើងហើយហើយទូកហ្នឹងក៏វាដូចចិត្តទីវាឡើងលើច្រាំងឲ្យយើងទៀតឥឡូវកុំសុំតប៉ៅយូរឥឡូវយើងមកចាប់ fruit ទាំងអស់គ្នាគឺរំតដល់អាហេវចង់ឡាប់ឥឡូវទៅចាប់ fruit ទៅកុំឈរឆ្ងាញ់ឆ្ងាញ់វិញទៅចាប់ fruit ណាឥឡូវយើងចុចយូសុកហើយយើងទៅ random fruit ប្រហើយគេចុចយកទៅគឺយើងចុចលើលុយមកឬចំដំណើរការបាន fruit អីអឺបានអាយទៅបាន rubber គឺជា fruit របស់ Luffy ហើយវីដេអូយើងក៏មានប៉ុណ្ណឹងដែរបើអ្នកចិត្តល្អសូមជួយចុច like និងចុចរូបសញ្ញាកណ្ដឹងដើម្បីបានវីដេអូថ្មីថ្មីទៀតហើយវីដេអូនេះក៏មានប៉ុណ្ណឹងដែរជួបគ្នានៅវីដេអូ។